ផ្សាររបស់មើលសីតុណ្ហភាពនឹងទឹកទៅនឹងលើកោកនេះគឺស្រាប់ពោះសីតុណ្ហភាពលើកោក32ស្មីដាក់នៅក្នុងអាងបកងវិញធម្មតាបកងនេះវាអាចទោះនៅក្នុងសីតុណ្ហភាពពី23រហូតដល់30បានតើបើសិនដល់36បកងនឹងដល់ងាប់មកគ្មានសល់ទេខ្សែវាមានប្រវែងជិតអមម៉ែតែខ្សែយកខ្សែប្រវែងជិតអមម៉ែតែតានេះវិញដាក់វាស់ទឹកនោះវាមិនតាតែទឹកអាលើកោកនេះ33អង្សាមកក្នុងទឹកវិញទៅលើជ្រៅទៅទៅចាំមើលក្នុងទឹកវិញវា29.8វាថយសមយល់មើលនឹងបាតក្រោមស្រាប់កងនៅអញ្ចឹងគឺវាចំណុចវិញប្រហែលមិនតែភ័យ8អញ្ចឹងសីតុណ្ហភាពនៅក្នុងទឹកយ៉ាងវា 28.6 អង្សាអញ្ចឹងប្រកងអាចរស់នៅបានបារៃអានឹងខាងលើ33ក្នុងទឹកវាត្រឹមតែ28ទេ